ទេសនីកជនជាទីគោរពក្នុងនាមជាមិត្តដៃថៃជាមួយនឹងកម្ពុជាប្រតិជនបានបន្តផ្តល់វ៉ាក់សាំងកូវីដ-19ជាបន្តបន្ទាប់ហើយការជួយរបស់ចិនបានធ្វើឲ្យកម្ពុជាក្លាយជាប្រទេសដែលមានអត្រាចាក់វ៉ាក់សាំងកូវីដ-19ក្នុងកម្រិតខ្ពស់ក្នុងបណ្ដាប្រទេសនានានៅលើពិភពលោក តាមដំណឹងនៃស្ថានីយវិទ្យាសាធារណៈរបស់សហរដ្ឋអាមេរិកហៅកាត់ថា NPO បានឲ្យដឹងថាកម្ពុជាជាប្រទេសមានអត្រាចាក់វ៉ាក់សាំងកូវីដ-19ខ្ពស់ទី2ក្នុងចំណោមប្រទេសអាស៊ីអាគ្នេយ៍អត្រាចាក់វ៉ាក់សាំងរបស់កម្ពុជាខ្ពស់ជាងប្រទេសជាច្រើនដូចជាអាមេរិកជាដើមតាមការត្រួតពិនិត្យបានបង្ហាញឲ្យឃើញថាគិតមកទល់នឹងថ្ងៃទី21ខែកញ្ញាឆ្នាំ2021នៅកម្ពុជាមានប្រជាពលរដ្ឋលើសពី74.4%ប៉ុណ្ណោះក្នុ
ផ្ដល់វ៉ាក់សាំងជំងឺ Covid-19 ជាច្រើនដល់កម្ពុជាជាបន្តបន្ទាប់ទីក្រុងភ្នំពេញរាជធានីនៃកម្ពុជាដែលមានអ្នកក្រុងប្រហែល2លាននាក់ត្រូវបានគេចាត់ទុកថាជារដ្ឋធានីដែលមានអត្រាចាក់វ៉ាក់សាំងខ្ពស់បំផុតនៅលើពិភពលោកសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានមានប្រសាសន៍ថាក្រោមជំនួយពីមិត្តចិនកម្ពុជានឹងបង្កើតជារបាំងភាពសាមសហគមន៍រំពឹងទុកអាចដំណើរការឡើងវិញជាបណ្ដាបណ្ដានៃសកម្មភាពសង្គមនិងសេដ្ឋកិច្ចនៅក្នុងរយៈពេលដ៏ខ្លីខាងមុខ